អង្គការសហប្រជាជាតិបានបោះជំហានដំងឈ្មោះទៅរកសន្ធិសញ្ញាផ្លាស្ទិកជាប្រវត្តិសាស្ត្រអង្គការសហប្រជាជាតិកាលពីថ្ងៃពុតិទី2ខែមីនាបានប្រំពៃគ្នាដើម្បីចាប់ផ្ដើមចរចាលើសន្ធិសញ្ញាសកលលើកទី1ស្ដីអំពីការបំពុលដោយផ្លាស្ទិកនៅក្នុងអ្វីដែលត្រូវបានហៅថាសាបត៍ខណៈផ្លាស្ទិកកំពុងតែវាយលុកដល់ប្រភពទឹកនានានៅលើផែនដីនេះ ប្រទេសនឹងដែនដី7200ប្រមោផ្ដុំគ្នានៅក្នុងអង្គសន្និបាតប្រតិธานរបស់អង្គការសហប្រជាជាតិនៅឯទីក្រុងណៃរ៉ូប៊ីដែលពួកគេបានមូលប្រមជាអត្តសញ្ញាណដើម្បីបង្កើតគណៈកម្មាធិការអន្តររដ្ឋាភិបាលមួយដើម្បីចរចានិងបញ្ចប់សន្ធិសញ្ញាផ្លាស្ទិកដែលមានភាពស្របច្បាប់នៅក្នុងឆ្នាំ2024ខាងមុខនេះលោក Esten Badet រដ្ឋមន្ត្រីក្រសួង អាកាសធាតុនិងបរិស្ថានរបស់ប្រទេសណ័រវេសបាននិយាយថានេះគឺជាទំព័រប្រវត្តិសាស្ត្រថ្មីនៃការបំពល់ដោយផ្លាស្ទិក លោកបានបន្តថាយើងហ៊ាបនិងចាប់ផ្ដើមដំណើរការដ៏សំខាន់មួយនៃការចរចាលើសន្ធិសញ្ញាដើម្បីហាមឃាត់ការបំពុលផ្លាស្ទិកក្របខណ្ឌនៃកិច្ចព្រមព្រៀងដ៏ទូលំទូលាយមួយក៏មានការចូលព្រមពីប្រទេសផលិតផ្លាស្ទិកធំៗរួមទាំងសហរដ្ឋអាមេរិកនិងឆិនផងដែរក្រសួងមន្ត្រីបាននិយាយថាវាផ្ដលឲ្យអ្នកចរចានៅអាណត្តិដ៏រឹងមាំនឹងទូលំទូលាយដើម្បីពិចារណាលើច្បាប់ថ្មីដើម្បីកំណត់គោលដៅបំពុលផ្លាស្ទិកចាប់ពី ជំនអ្នកការនៃវត្ថុធាតុដើមរហូតដល់ការរចនាផលិតផលនិងការប្រើប្រាស់ឲ្យចុងក្រោយគឺការចោលផលិតផលទាំងអស់នេះសន្ធិសញ្ញាក៏រួមបញ្ចូលដែនកំណត់លើការផលិតផ្លាស្ទិកថ្មីដែលភាគច្រើនបានមកពីប្រេងនិងអ៊ុស្មាន់ទូបីជាភាពជាក់លាក់នៃគោលនយោបាយនិងត្រូវបានកំណត់នៅក្នុងអំឡុងពេលនៃការពិភាក្សានៅពេលក្រោយក៏ដោយ